អ៊ីនឡៃបាទមកជំនួសធនសវណ្ណស្កាយបាទមកវិញហើយបាទប៉ះដៃគូចាស់ធនមិញហុងឥឡូវនេះជួបឡៃតិចមកខានប្រហែលខែហើយឡៃអើយជើង 7ខែ ហើយហើយជើងសុំមើលជើងនេះមើល រៀបរយ ជាអូជា100%ហើយណាបាទហើយមកវាយនេះគេចង់តគីឡូគេទៀតហ៎ឃើញលើកមុនគេសន្លប់របស់មិញហុងហ៎ អត់ទេបងអត់ហ៊ានថាតតែគាត់ណាជឿកន្លងវា បានតិចតួច ភាពសោះតិចតួច បាទ យើតាមតាណាបងអត់អី បាទការវិលត្រឡប់មកវិញនេះមានអីនិយាយទៅកាន់បងប្អូនសម្រាប់ការប្រកួតនៅសង្វៀន Boost Strong ថ្ងៃស្អែក បាទបងសម្រាប់ខ្ញុំមកលើកនេះសូមចិត្តបងប្អូនថាធ្វើល្អមិនបានល្អសូមអធិស្ឋានបងកុំជេរអី បាទ ព្រោះឯងពាក្យជេរមួយនេះគឺធ្វើឲ្យកីឡាករយើងគ្រប់រូបបាក់ទឹកចិត្តខ្លាំង មកវិញបដិញ្ញាជូនបងប្អូនមួយសម្រាប់ថ្ងៃស្អែក សម្រាប់ខ្ញុំបដិញ្ញាថាខ្ញុំមកនេះគឺខ្ញុំយកបេះដូងមកវាយបងប្អូនខ្ញុំមិនមែនមកលុំលុំយកទៅលុយទេ បាទអូមិញខានប៉ុន្មានខែមើលស្រុបស្រុបហ្នឹង តាំងពីខែ11បង អូយូរហើយបាទជើងនេះអញ្ចឹងសង្ឃឹមថា inline នឹងត្រឡប់មកវិញជាមួយនឹងការប្រកួតដ៏ល្អហើយនឹងលទ្ធផលជោគជ័យ បាទអរ អរគុណច្រើនជួបគ្នានៅ PNN បាទថ្ងៃសៅរ៍ម៉ោង5កន្លះ។